បបពុតអស់លោកសប្បុរសក្មេងចាស់ទាំងអស់ទាំងប្រុសស្រីខែខ្ញុំដាក់បិណ្ឌក្នុងឆ្នាំថ្មីគួរតែលោកលេខទៅវត្តវាអោកុំនៅសងំតែក្នុងផ្ទះដើរលេងផ្ទះផ្ដាស់ហឺហាបុណ្យទានមិនឆ្ងាញ់ឆ្ងាញ់តែស្រាជេរគេលោឡាពីពេញផ្លូវណាស់ហើយឈប់ខានប៉ុណ្្នឹងហើយកុំនៅកន្តើយខំរីករាយតោះទៅវត្តរាប់បាតជាមួយគេកុំនៅទំនេរអត់បានការម៉ែអើរកនៅប្រងព្រោះកូនដល់សូនជីវិតណៃបាត់សង្ខារមិនដឹងជាកើតនៅទីណាជាមនុស្សណៃទេព្តាឬជាប្រេតបើកើតជាមនុស្សឬទេព្តាប្រសើរថ្លៃថ្លៃព្រោះស្គាល់ហេតុខ្លាចណាស់ហើយតែភ្លាត់ធ្លាក់មើលជាប្រែតបាក់ពោះហើយគ្រោះហេតុអត់អាហារស៊ីតែខ្ទង់ឈាមនឹងលាមកមេរូបកាយក៏ងើយគួរអនិច្ចាវេទនាខ្លាំងណាស់ក៏ក្នុងសង្ខារមិនដឹងអីថ្ងៃណានឹងស្រាងស្រាប់នឹងហើយប្រងកម្មចិញ្ចឹមកូនអកុសលនាំខ្លួនណៃឲ្យរំខានតៃទុកពុំសុកមកក្នុងសន្តានអស់លោកហើយអើយគ្រប់ប្រានពួរីរីអីឡើយភាំងទៅបុតខែខ្ញុំបន់ប្រតួយស្រែកយំហើយព្រោះនឹកកូនយំភោគបាលដំលែងឲ្យមរួញខ្លួនឲ្យទៅរកហើយតាដនកូនប្រពន្ធអង្គជាអើយរ៉ាអាសុពេជ្រប
្រែតហូទឹកភ្នែកញាយក៏រងទុកធ្ងន់ទៅរកមកគ្រប់វត្តខំកុយគន់មិនឃើញប្រពន្ធខ្លួនកូនឡើយឃើញតែញាតិមិត្តគេដតេយបានខំលោកលីមហូបអាហារបាយទឹកនំចំណីទុកជូនដូនតាបរិភោគមកកាលណាគេឆ្អែតគ្រប់គ្នាឈប់ថ្លែងត្រឹមនេះខ្ញុំមិននិយាយស្ដីពីពងប្រែតដែលកំព្រីរងទុកពុំសុខសែនវេទនាកំព្រីខ្លោបសាឈឺចុកចាប់ហេតុនេះគួរអ្នកអង្គិតសងវែកអាសូរប្រែតពេកហើយដេកផ្កាប់កាប់ស្រីឃ្លានឹងខ្លាំងណាស់ស្ទើរនឹងស្លាប់រៀបមករាប់ម៉ែហើយសាសាប់ស្រែកទូញថាអកូនសំឡាញ់មាសឪពុកអើយរូបអើសោយទុកវិព្រោះកូនប៉ាឥឡូវបាត់កូនទៅទីណាមិនឃើញយាត្រាមកនឹងទេម៉ែឪរងចាំមើលទៅកូនបាត់មុខកូនស្ងួនមិនឃើញទេខែភ្ជុំដល់ហើយណាមាសមេគួរទៅរិះរេគិតម៉ែឪអកូនសំឡាញ់មាសឪពុករូបអើសោយទុកសែនក្ដួលក្ដៅស្រីឃ្លានខ្លាំងណាស់ណាកូនពៅពេលនេះឪនៅចាំតែស្ងួនអ្នកដឹងទេថាឬឪពុកសោយទុកលំបាកពោះរូបកូនបំបត្តិជីវិតសត្វឲ្យស្លាប់សូនឲ្យទៅរូបកូនបានសុខសាន្តឥឡូវដល់កម្មតាមមកដល់ផ្ដល់ឲ្យឪពុកពុំដែលខានរាប់ឆ្នាំរងទុកពុំដែលខានពុំដែលបានសានសុខម្ដងណាសូមតើជាមនុស្សលោកអើយស្គាល់ខុសត្រូវកូនពៅអើយគោះគិតដល់បីដាស្រីឃ្លានខ្លាំងណាស់ព្រោះអត់អាហារមិនដឹងថ្ងៃណាបានហូបឡើយឥឡូវចិត្តដល់គម្រប់ថ្ងៃកូនយំភពបាលគេមកហៅអើហើយវិលវិញហើយអកូនកំឡាំងមាសឪពុកអើយកូនហើយតើកូននៅទីណាបាទមុននឹងឪទៅឲ្យឪជួបបានហូបមុំមាត់ចុះរស់អាហាស៊ូស្លាប់ទៅចុះប្រុសជីវាឪពុកអត់ថាទេកូនហើយប្រែតទួញទួញទាំងអស់សង្ឃឹមតាំងពីព្រលឹមទល់ប្រលប់ហើយទ្រង់ប្រែតថែថប់អត់លហែលហើយម្លេះសំឡាញ់ហើយខានឃើញមុខរឿងនេះសង្ខេបខ្លីតែប៉ុនេះចុះអស់លោកសប្បុរសគូពិចារណាឃើញទីរឿងពិតប្រុសណាប្រុសទេពត្រានិងបុត្រីនាំឲ្យម៉ែឪកើតជាប្រែតដើមហេតុពីរឿងជំនៃ
ហេតុលំចិន័យកូនទាំងអស់ទាំងប្រុសស្រីគូលោកលីគិតដល់បែកដានឹងមានដាខ្ញុំពុជសខាសុំបញ្ចប់ខែសង្ខេបខ្លីតែប៉ុណ្ណេះខ្ញុំបាទអរគុណហ្នឹងហើយ